ប្រវត្តិសាស្ត្រឲ្យបានច្បាស់លាស់បងប្អូនមើលប្រវត្តិសាស្ត្រស្ដៅជ្រាវសភុឲ្យបានច្រើនបងប្អូនយល់អំពីល្បិចរបស់បរទេសក្នុងការសម្លាប់កាលពីចំនួន3ឆ្នាំ8ខែហ្នឹងបងប្អូនយល់ច្បាស់អំពីល្បិចរបស់បរទេសក្នុងការលូកដៃឲ្យមានការកាប់សម្លាប់នៅក្នុងប្រទេសខ្មែរអត់មានខ្មែរសម្លាប់ខ្មែរទេបងប្អូនបងប្អូនមើលតែចំណុចមួយក៏គួរឲ្យសង្ស័យខ្លាំងបំផុតប៉ុលពតមិនត្រូវឡើងជាអគ្គលេខាធិការបក្សកុម្មុយនីស្តទេអត់ត្រូវទេពួកប៉ុលពតមិនទាន់មានឈ្មោះបោះសិលេងទេប៉ុណ្ណឹងពេលស្លាប់ទូសមុទ្រគឺនួនជាជាអ្នកឡើងចំនួនទូសមុទ្រហើយបងប្អូនទៅសិក្សាប្រវត្តិនួនជាតើនួនជាត្រូវបានបណ្ដុះបណ្ដាលនៅណានួនជាជាខ្មែរវៀតមិញណាបងប្អូននួនជាជាខ្មែរវៀតមិញសុនសេននេះមកពីណាបងប្អូនមើលឲ្យបានច្បាស់ហើយហេតុអ្វីបានជាទៅជាឡើងប៉ុលពតពីព្រោះចិនជួយឲ្យឡើងចិនណាជួយឲ្យឡើងវាខ្លាចឥទ្ធិពលរបស់យួននៅក្នុងប្រទេសខ្មែរដែរចឹងអ្នកជំរុញប៉ុលពតឲ្យឡើងប៉ុលពតមកពីស្រុកក្រៅមកពីបណ្ដាំមកបងប្អូនចូលព្រៃមានជាប្រមាណនេះមិនប៉ឹងខ្មែរក្នុងស្រុកដើម្បីបង្កើតជាចលនាខ្មែរក្រហមមួយហើយប៉ឹងចលនាក្នុងស្រុកអាខ្មែរក្នុងស្រុកនេះអាបរទេសខាងកើតហ្នឹងគេបញ្ជូនមករួចហើយគេបដិបដានមករួចហើយពួកហ្នឹងហើយនៅជំនួយប៉ុលពតត្រង់ចំណុចហ្នឹងហើយដែលប៉ុលពតគាត់និយាយថាគាត់អត់ដឹងគេស្លាប់ដល់ម្ល៉េះគាត់ដឹងថាគេស្លាប់កាប់តាមពិបាកធំធំដែលជាអ្នកក្បត់បាក់គាត់អត់មានដឹងថាស្លាប់ប្រជាប្រដ្ឋនៅតាមភូមិស្រុកគាត់អត់ដឹងគាត់អត់ដឹងពីព្រោះពេលដែលគាត់ចុះទៅកន្លែងណាគេរៀបចំរួចស្រេចហើយឈរនៅចំពោះមុខហ្នឹងហើយគេមិនដឹងថារឿងស្លាប់នៅក្រោយគាត់អត់ដឹងគាត់ដឹងថាស្លាប់កម្មាភិបាលខ្លះខ្លះដែលប្រឆាំងជាមួយបាក់គាត់ដឹងស្លាប់អញ្ចឹងគាត់ដឹងតែពេលស្លាប់ទូទៅរឿងប្រជាប្រដ្ឋខ្មែរគាត់អត់ដឹងពេលចុះទៅកន្លែងណាគេរៀបចំរួចស្រេចហើយគេមិនឲ្យយើងនិយាយគ្នាណាច្រើនប៉ុតប៉ុតតាមឯប្រពន្ធខ្ចប់គ្នាមិនបានផងឃើញអង្គការគេចុះមកយើងស្ងាត់គ្នាទាំងអស់តាមមកតាគាត់ដឹងគាត់ចាប់ដើមសម្លាប់វិញបងប្អូនឃើញសម្លាប់សុនសេនមុនគេចាប់ដើមរើសើរើក្នុងបាក់ពីណាមួយក្បត់ខ្លះគាត់ចាប់ដើមសើរើពេលសើរើឯកាហ្នឹងដល់ពេលត្រូវចូលមកបណ្ដោយបងប្អូនមើលឲ្យបានច្បាស់ពីប្រវត្តិសាស្ត្ររបស់ប្រទេសបងប្អូនពេលដែលចូលមកចំនួន79សមាជិកគណៈកម្មការអចិន្ត្រៃយ៍របស់បក្សកុម្មុយនីស្តវៀតណាមទទួលបន្ទុកកិច្ចការនយោបាយឥណ្ឌូចិនហូមណាគណៈកម្មការអចិន្ត្រៃយ៍បក្សកុម្មុយនីស្តវៀតណាមហូមាទូជីមិញបដិបត្តិផ្ទាល់ដៃទទួលបន្ទុកកិច្ចការនយោបាយឥណ្ឌូចិនឥណ្ឌូចិនមានពីណាខ្លះមានខ្មែរមានឡាវមានយួនគាត់និយាយថាម៉េចទេនេះគឺជាឱកាសល្អចុងក្រោយបំផុត79វៀតណាមអត់មានឱកាសល្អចុងក្រោយណាទៀតទេនេះគឺជាឱកាសល្អចុងក្រោយបំផុតចូលប្រទេសកម្ពុជាមួយដងនេះគឺជន់ឲ្យលឹបមិនឲ្យហើយងើបមុខរួចទៀតដាច់ខាតពេលនោះបងប្អូនណាយកបាច់កូនបាច់ចៅពេលបាច់79មកវិញក៏គង់តរកូនរកចៅគ្មានអាចចាប់បានអីទេAY1 ដែលគេដឹកទុកតាមកន្លែងមួយរួចហើយគេឲ្យចំណុចពងតនេះតនេះតនេះនេះទៅយកគ្មានសល់គ្មានសល់ទេអូននឹងមិត្តរបស់បងប្អូននឹងមិត្តរបស់បងប្អូនហ្នឹងមិត្តភាពមើលឆ្នាំបងប្អូនត្រូវការដែរមិត្តភាពបងប្អូនបងប្អូនជាអីបងប្អូនជាឆ្លុះបងប្អូនជាកូនជាមហើយបងប្អូនជាតកតោហូចដើរទៅរាល់ថ្ងៃទឹកទឹកក្បែរគ្នាទៅមិត្តភាពបែបហ្នឹងមិត្តភាពដែលមិនស្មើភាពគ្នាហ្នឹងមិត្តភាពសប្ដងថ្ងៃហ្នឹងគេថាមិត្តភាពមើលចាំរបស់គេអូមិត្តចូលមកក្នុងប្រទេសគេកើបយកទ្រព្យរបស់គេហើយបងប្អូនពិចារណាមើលហើយបងប្អូនស្ដាប់លោកបានសវណ្ណនិយាយមើលអតីតណាលយលយចាប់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 លៀបអាឯងមិនទាន់រកកូនរកប្រពន្ធឃើញផងគេចាប់បានចាប់ហើយខែអីបានអញ្ចឹងថាខែនការរបស់គេគិតទុករួចជាស្រេចបងប្អូនរួចហើយគេគិតទុករួចហើយសមាជិកគណៈកម្មការអចិន្ត្រៃយ៍បក្សកុម្មុយនីស្តវៀតណាមទទួលបន្ទុកការងារនយោបាយឥណ្ឌូចិនលេដឹកធគាត់និយាយថាម៉េចទេឱកាសនេះគឺជាឱកាសមាសចុងក្រោយបំផុតគ្មានឱកាសណាល្អជាងឱកាសនេះទៀតចូលសក់ខ្មែរម្ដងនេះជន់វាឲ្យលឹកទៅឲ្យងើបមុខរួចបងប្អូនដឹងសភៅទេគេបោះរួចស្រេចណាសភៅរៀនណាកូនខ្មែរនិងកូនយួនកាត់ដៃគ្នាណាមជាម្នាក់ណារៀនអសរយួនផងរៀនអសរខ្មែរផងកុំភ្លេចណាកាលពី81 82យើងរៀនអសរយួនណាកុំភ្លេចណាកុំថាភ្លេចពេកណាយើងរៀនអសរយួន
ប៉ិនដោយសារចលនាអ្នកខ្មែរអាជីវកម្មមិនព្រមឈប់ទៅតវ៉ានៅជ័យដែរវាកើតជាសង្គ្រាមស៊ីវិលឡើងពេលនោះអន្តរជាតិគេមើលឃើញថាស្រុកខ្មែរត្រូវតែមានជំនួយពីអង្គការសហជាតិបានគេចូលរួមដោះស្រាយបញ្ហាប្រទេសខ្មែរគេគៀបសង្កត់ឲ្យយួនចេញទៅវិញកុំអីវាអត់ចេញទេណាបងប្អូន